ម្ដាយម្នាក់តែងតែរំលឹកកូនប្រុសរបស់គាត់កុំឲ្យភ្លេចបិទកង្ហារបិទទូរទស្សន៍និងកុំខ្ជះខ្ជាយទឹកចំពោះកូនវាស្ដាប់ទៅដូចជាការរអ៊ូរទាំឥតឈប់ឈររបស់ម្ដាយគាត់តែងតែគិតថាថ្ងៃណាមួយខ្ញុំនឹងចាក់ចេញពីផ្ទះនេះហើយទីបំផុតនឹងមានសេរីភាពបន្ទាប់មកការសម្ភាសការងារដ៏សំខាន់មួយបានមកដល់នៅពេលដែលកូនប្រុសនោះត្រៀមខ្លួនរួចរាល់គាត់បានប្រាប់ខ្លួនឯងថាប្រសិនបើគាត់ទទួលបានការងារគាត់នឹងផ្លាស់ទៅឆ្ងាយហើយគេចផុតពីការរអ៊ូឥតឈប់ឈររបស់ម្ដាយគាត់មុនពេលគាត់ចាក់ចេញម្ដាយបានផ្ដល់ឲ្យគាត់នៅដំបូន្មានចុងក្រោយមួយត្រូវនិយាយដោយមានទំនុកចិត្តទោះបីជាអ្នកមិនដឹងចម្លើយក៏ដោយកុំសង្ស័យនឹងខ្លួនឯងនៅអគារក្រុមហ៊ុនគាត់បានកត់សម្គាល់ឃើញរឿងតូចតាចគាត់បានបិទទ្វារដែលបើកចំហមួយដោយថ្នមថ្នមគាត់បានបង្វែរទុយោដែលកំពុងហូរទៅរករុក្ខជាតិស្ងួតគាត់បានបិទភ្លើងដែលបើកនៅពេលថ្ងៃគាត់បានតម្រង់កម្រាលស្វាគមន៍ដែលមិនមានរបៀបបន្ទាប់មកគាត់បានចូលរួមជាមួយបេក្ខជនផ្សេងទៀតដែលកំពុងរងចាំការសម្ភាសន៍អ្នកសម្ភាសន៍មិនបានសុំឯកសារឬសាកល្បងជំនាញរបស់គាត់ទេគេគ្រាន់តែសួរថាតើអ្នកអាចចាប់ផ្ដើមធ្វើការនៅពេលណាដោយមានការងឿងឆ្ងល់គាត់បានសួរអ្នកសម្ភាសន៍ថាហេតុអ្វីអ្នកសម្ភាសន៍បាននិយាយថាយើងមើលអាកប្បកិរិយាអ្នកបានសន្សំទឹកបិទទ្វារបិទភ្លើងគ្មានអ្នកណាផ្សេងទៀតធ្វើនោះទេភ្នែករបស់គាត់ពោរពេញទៅដោយទឹកភ្នែកពាក្យរអ៊ូដែលគាត់ធ្លាប់ស្អប់គឺជាហេតុផលដែលគាត់ទទួលបានការងារនេះទីបំផុតគាត់បានយល់ហើយថាអ្វីទៅដែលហៅថាការរអ៊ូរទាំគឺជាសេចក្តីស្រឡាញ់មេរៀនតូចៗដែលកំណត់ថាយើងក្លាយជានរណា។